ចូលនេះបាទដល់អាកន្លែងយើងឡើងនោះអញ្ចឹងគាត់ទៅចូលមកពងទៅនឹងតិចហ្នឹងមានតែឆ្ងាយណាបាទយើងស្ពានចូលតាមនេះThank you.
ឹកមិញមកយើងដើរហើយចាំជីកទុកក៏បានប៉ុន្តែយើងជីកមកមុនអូមានទុកដាក់ទៅបាទគេចូលទៅដល់ដល់តាមើលរាក់នឹងនេះមើលរាក់ទៅនេះរាក់នឹងអូសើកូនថៃនេះទៅតាកន្លែងយើងចោះនឹងតាមនឹងទៅនោះហើយទីតាទឹកដាទៅមើលត្រែទីនឹងវិញទៅនោះខ្ញុំជីកទីដាក់យកសួរសួរគាត់គាត់ទៅវិញអត់ទៅវិញអត់ទៅចាគាត់យកយើងស្ដាយនឹងវិញ